ព្រះរាជកុមារទាំងនោះ មកជានាំគ្នាសំឡាប់អញដណ្ដើមយករាជសម្បត្តិតែសពខ្លួនពុំខានទើបទ្រង់ព្រះចិន្តាដូច្នេះហើយមានព្រះបន្ទូលថាហើយបុត្រសម្លាញ់មានឪពុកទាំងឡាយបាគុំនៅក្នុងទីនេះចូលនាំគ្នាទៅនៅក្នុងទីដទៃសិនទៅទុំរំតែអំណឹកឥតអំពីបិតាទៅសឹមបាននាំគ្នាមកទទួលយករាជសម្បត្តិជាខាងក្រោយចុះ ព្រះរាជកុមារទាំងនោះព្រមទាំងភរិយាក៏នាំគ្នាថ្វាយបង្គំលាព្រះវររាជបិតាមាតាហើយចេញអំពីនគរទៅទៅដល់ផ្លូវដាច់ស្រយាលដាច់បាយដាច់ទឹករកស្បៀងអាហារបរិភោគពំបានក៏បបួលគ្នាកាប់ភរិយានៃព្រះរាជកុមារពើជាមុនចែកសាច់ជាដើម្បីចំណែកហើយចែកគ្នាបរិភោគរៀងៗខ្លួន ឯព្រះពុទ្ធិសានត្រូវបានពីចំណែកគឺព្រះអង្គមួយចំណែកព្រះអង្គលាក់ទុកមួយចំណែករៀងរាល់ថ្ងៃមិនបរិភោគឡើយបរិភោគតែមួយចំណែកជាមួយភរិយាឯព្រះរាជកុមារដទៃក៏សម្រាប់ភរិយាទាំង 6 នាក់យកសាច់ចែកគ្នាបរិភោគតាមលំដាប់រហូតមកដល់ថ្ងៃគម្រប់ 6 ចំណែកព្រះពុទ្ធិសានហេតុតែមានព្រះបញ្ញាឆ្លៀវវៃបានទុកចំណែកដែលត្រូវបានខ្លួនតែរាល់ថ្ងៃលុះមកដល់ថ្ងៃទី 7 ដែលត្រូវវេនសម្រាប់ភរិយារបស់ខ្លួននោះព្រះអង្គនៅសល់ចំណែកទាំង 6 ដែលបានលាក់ទុកពីថ្ងៃមុនយកមកចែកដល់ព្រះរាជកុមារទាំងឡាយហើយទ្រង់ពោលថាមនាលអ្នកទាំងឡាយក្នុងថ្ងៃនេះអ្នកចូលបរិភោគចំណែកទាំងនេះសិនចុះចាំដល់ថ្ងៃស្អែកសឹមយើងគិតតទៅទៀត លោកដល់វេលារាត្រីព្រះរាជកុមារទាំងនោះកំពុងដេកលក់សុបក៏នាំភរិយារបស់ព្រះអង្គរត់គេចបាត់ទៅលោកដើរឆ្ងាយបន្តិចទៅភរិយាអស់កម្លាំងមិនអាចដើរទៅទៀតបានព្រះពោធិសត្វលើកភរិយាបញ្ជិះលើស្មាហើយខំប្រឹងដើរទៅដរាបដល់បានឆ្លងផ្លូវដាច់ស្រយាលនោះផុតឯភរិយាបាននិយាយថាបបិទស្វាមីខ្ញុំស្រេកទឹកខ្លាំងណាស់ ព្រះពោធិសត្វរកទឹកឲ្យភរិយាផឹកពំបានក៏យកព្រះខ័នចោះជង្គង់បង្ហូរឈាមឲ្យភរិយាផឹកជូនទាំងពីរនាក់នោះដើរជាលំដាប់ទៅបានដល់ទី 1ក៏ធ្វើបណ្ណសាលានៅក្បែរមាត់ស្ទឹងគង្គាកាលនោះពួកមនុស្សជាច្រើនចាប់បានចោលម្នាក់ដែលមានទោសចំពោះព្រះរាជាហើយនាំយកទៅកាត់ដៃជើងត្រចៀកនិងច្រមុះ ឲ្យកំបុតអស់ដាក់ក្នុងពងពីបណ្ដាចោលទៅក្នុងស្ទឹងគង្គានោះបរោះកំបុតនោះចេះតែស្រែកធ្ងោហៅព្រះបរមពោធិសត្វបានឮសំឡេងនោះហើយមានមេត្តាអាណិតអាសូរចុះទៅក្នុងស្ទឹងរើសយកទៅបណ្ណសាលារកថ្នាំលាបបិទរំដំបើកឲ្យឯភរិយាព្រះពោធិសត្វខ្ពើមរអើមបរោះកំបុតនោះមិនដែលក្រឡេកមើលចំឡើយ ព្រះពោធិសត្វទ្រង់ថែរក្សាបរោះកំបុតនោះទាល់តែសះជាដោយស្រួលបួលហើយភរិយារបស់ព្រះពោធិសត្វនោះជាស្រីអប្រិយមានគំនិតអាក្រក់ក្បត់ចិត្តស្វាមីកាលបានឱកាសស្ងាត់ហើយក៏នៅជាមួយបរោះកំបុតនោះទៅឥតកោតក្រែងដល់ស្វាមីដែរមិនតែប៉ុណ្ណោះសោតគិតរកកលឧបាយនិងសម្រាប់ព្រះពោធិសត្វជាស្វាមីរបស់ខ្លួនទៀតហើយក៏ខ្លែងនិយាយថា បបិទ្ធអ្នកជាស្វាមីកាលដែលខ្ញុំជិះលើស្មាអ្នកចេញផុតអំពីផ្លូវឆ្ងាយដាច់ស្រយាលនោះមកបានឃើញភ្នំមួយធំខ្ញុំបានបួងសួងបន់ស្រន់ទេវតាថាបើសិនជាខ្ញុំនឹងស្វាមីរបស់ខ្ញុំបានរួចជីវិតកាលណាខ្ញុំនឹងត្រឡប់មកធ្វើពលិកម្មដល់លោកក្នុងកាលនោះពុំខានឥឡូវនេះដល់ពេលដែលខ្ញុំនឹងត្រូវធ្វើពលិកម្មបូជាដល់ទេវតាហើយនាងថាតែប៉ុណ្ណោះ
ក៏នាំព្រះពុទ្ធិសាស្ត្រទៅឯភ្នំនោះលោកដល់ហើយទើបនិយាយថាបបិទ្ធអ្នកជាស្វាមីខ្លួនអ្នកជាទេវតាដ៏ឧត្តមបំផុតខ្ញុំនឹងដើរប្រទះសិនអ្នកបិជុំថ្វាយបង្គំអ្នកជាមុនសិនរួចហើយសឹមធ្វើពលិកម្មបូជាដល់ទេវតាជាខាងក្រោយស្រីចងរាយនោះពលពាក្យយ៉ាងនេះហើយក៏ឲ្យព្រះពុទ្ធិសាស្ត្រឈរបែរមុខទៅរកជ្រូកភ្នំ ហើយធ្វើអាការៈហៈដូចជាមានប្រាថ្នាដើម្បីថ្វាយបង្គំបូជាដល់ផ្កាភ្ញីដែលចូលទៅក្រៅខ្នងច្រានព្រះពុទ្ធិសាស្ត្រទម្លាក់ទៅក្នុងជ្រោះភ្នំនោះទៅរួចក៏មានមានត្រឡប់ទៅកាន់សំណាក់អាកំពុតនោះវិញដោយប្រញាប់ប្រញាល់ឯព្រះបរមពុទ្ធិសាស្ត្រដែលធ្លាក់ទៅក្នុងជ្រោះនោះហេតុតែបុណ្យបារមីដែលព្រះអង្គបានសាងទុកពីពុព្វជាតិក៏ធ្លាក់ទៅលើស្បាតសុបទ្រុក លើចុងលវៀមួយដើមជាឈើអត់បន្លាតែត្រង់មិនអាចដើរចុះទៅក្នុងទីដតីបានឡើយក៏បែកផ្លែលវៀបរិភោគនៅលើប្រគៀបឈើនោះឯងជួនជាពេលនោះមានស្ដេចទុនសងមួយជាសត្វធ្លាប់ឡើងអំពីជើងភ្នំទៅរកស៊ីផ្លែលវៀសត្វទុនសងនោះកាលឡើងមកស៊ីផ្លែលវៀស្រាប់តែឃើញព្រះបរមពុទ្ធិសាស្ត្រក៏មានសេចក្តីស្និទ្ធស្នាលនឹងព្រះអង្គ ទើបសួរហេតុដែលពុទ្ធិសាស្ត្រធ្លាក់ទៅក្នុងទីនោះកាលបានស្ដាប់ដឹងសព្វគ្រប់ហើយក៏ឲ្យព្រះបរមពុទ្ធិសាស្ត្រអង្គុយលើខ្នងរបស់ខ្លួនហើយរាវឡើងអំពីជ្រោះភ្នំនាំចេញទៅដាក់ដល់ផ្លូវហើយក៏ត្រឡប់ចូលទៅកាន់ព្រៃវិញឯព្រះពុទ្ធិសាស្ត្រទ្រង់ទៅកាន់បច្ចន្តគិរីមហើយនៅក្នុងស្រុកនោះលោកអំណោះឥតអំពីព្រះរាជបិតាទៅ ក៏បានសោយរាជ្យទ្រង់ព្រះនាមថាព្រះបាទបទុមរាជគ្រប់គ្រងរាជសម្បត្តិជាដំណតតវងមកព្រះអង្គបានសាងសាលាសម្រាប់ឲ្យទៀនប្រមួយខ្នងហើយចំណាយទ្រព្យក្នុងមួយថ្ងៃប្រមួយសែនកហាបណៈឲ្យទៀនតែរាល់ថ្ងៃឥតមានលុះថ្ងៃណាមួយឡើយកាលនោះស្រីកាលកណីខាតលក្ខបានបញ្ជិះអាកំបុតលើស្មា ដែលចេញមកអំពីព្រៃទៅរកសូមទានបាយចំណីគេសពច្រឡោះដើម្បីចិញ្ចឹមរក្សាអាកំបុតកាលបើមានគេសួរថាបរិញ្ញាត្រូវជាអ្វីនឹងនាងវាក៏តាំងរៀបរាប់ប្រាប់ថាយើងទាំងពីរនាក់ជាបងប្អូនជីដូនមួយនឹងគ្នាពួកចាស់ទុំបានសំគមឲ្យខ្ញុំក៏សូមតែទ្រាំប្រឹងរក្សាស្វាមីរបស់ខ្លួនទៅអ្នកនគរបានលើសំដីសាសាប រៀបរាប់កុហកប្រាប់ដូច្នោះហើយក៏គិតថានាងនេះជាស្រីល្អមានសេចក្តីគោរពប្តីណាស់តើក៏នាំគ្នាឲ្យបាយបបរជាច្រើនបានឲ្យទាំងកញ្ច្រែងធំមួយហើយប្រាប់ថានាងចូលដាក់ប្តីរបស់នាងឲ្យអង្គុយនៅក្នុងកញ្ច្រែងនេះហើយទូលដើរទៅដើម្បីកុំឲ្យលំបាកពេកនាងនោះក៏ធ្វើតាមបង្គាប់ដែលគេប្រាប់ហើយទូលអាកំបុតដើររៀងៗទៅដល់ក្រុងពេរេណសី ដាក់អាកំបុតចុះពីក្បាលឈប់សម្រាប់បរិភោគចំណីអាហារក្នុងសាលាសម្រាប់ឲ្យទៀនរបស់ព្រះពុទ្ធិសាស្ត្រនោះរួចហើយលើកអាកំបុតទូលទៅទៀតគាត់ជួនជាពេលនោះព្រះបរមពុទ្ធិសាស្ត្រស្ដេចយាងទៅក្នុងរោងទៀនដើម្បីព្រះរាជទានមហោគចំណីដល់ពួកមហាជនទាំងឡាយផ្ទាល់ព្រះហោះព្រះអង្គរួចហើយត្រឡប់ចូលទៅកាន់ព្រះរាជនិវេសវិញ ស្រាប់តែតូតឃើញស្រីនោះត្រង់ផ្លូវហើយត្រាស់សួរមហាជនទាំងឡាយថាគេទូលអ្វីមនុស្សទាំងនោះក៏ក្រាបទូលថាបបិទ្ធព្រះសម្មតិទេពស្រីនេះទូលស្វាមីរបស់ខ្លួនដែលកំបុតអវយវៈជាស្រីមានសេចក្តីគោរពកោតក្រែងដល់ប្តីរបស់ខ្លួនព្រះបរមពុទ្ធិសាស្ត្រក៏ទ្រង់ប្រើរាជបម្រើឲ្យទៅហៅនាងនោះមកហើយទ្រង់ជ្រាបច្បាស់ថាជាភរិយារបស់ព្រះអង្គពីដើម ទើបទ្រង់ឲ្យគេលើកអាកំបុតនោះចេញអំពីកញ្ច្រែងហើយត្រាស់សួរសពគ្រប់នាងនោះក៏បានថ្លែងសាសាបសេចក្តីក្រាបទូលកុហកសពគ្រប់តាមន័យដោយដែលបានថ្លែងសាសាបរួចមកហើយក្នុងខាងដើមព្រះរាជាទ្រង់ត្រាស់សួរបញ្ជាក់ថានាងឯងក្រែងជាភរិយារបស់បទុមកុមារជាធីតារបស់ស្ដេចឯណោះមិនមែនឬហើយជាស្រីមានឈ្មោះយ៉ាងនេះ ផឹកឈាមដែលហូរចេញពីខ្លួនអញហើយនាងឯងក៏បត់ចិត្តអញទៅស្រឡាញ់អាកំបុតនេះបានច្រានអញទម្លាក់ទៅក្នុងជ្រោះភ្នំមែនឬឥឡូវនេះនាងឯងស្គាល់អញឬទេឬក៏ស្មានថាអញស្លាប់នៅក្នុងជ្រោះនោះ
bắt tờ hỏi Trác đôi chân hỏi bông cọp ở mặt thả Nên nè tương lai rột nía Chôl dốc ổng rê Một xâm phong xâm lắp à công bột chân rãi Áp rây ní ở chạp chạp tờ Hỏi chôl nông nía Cắt rơ chịa chân mốc Nâng sơ trách bạp ca lạc cân này ní Ôi chạp công tục vị Bà bù thị sản Đã trông thơ ạc ra công hai công riêng nhàng nốt Đâm bây cổ rõn tạc bóng ơn sẽ kể đầy cao đọc bóng tê Bà ông, mình bán ở kia thơ giang đủ chọc lại Rồi hỏi, bà ông trông bà rì à mát Áo chông cánh tránh lưu các bà liền nốt Đôi đàm vĩnh Hỏi ở đạc ạc công bột tự khổng cánh tránh nốt Trông nị đất tê ở trên phốt vì bóng đán ở rộng bóng bà ông Xôm ọt lục nè, ạ nụ mô tiện nì